សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Knowledge Sharing Pro នៅក្នុងសម័យបច្ចុប្បន្ននេះមិនថាជារឿងការងាររឿងលុយកាក់ឬក៏រឿងគ្រួសារនោះទេសុទ្ធតែអាចធ្វើឲ្យយើងជួបប្រទះនូវភាព stress និងសម្ពាធយ៉ាងខ្លាំងពេលខ្លះវាធ្វើឲ្យយើងមានអារម្មណ៍ថាឈឺក្បាលតឹងទ្រូងហើយគិតអ្វីក៏មិនចេញដែរប៉ុន្តែនៅក្នុងវីដេអូថ្ងៃនេះខ្ញុំមានវិធីសាស្ត្រដ៏អស្ចារ្យមួយដែលត្រូវបានទទួលស្គាល់ដោយវិទ្យាសាស្ត្រថាអាចជួយកាត់បន្ថយភាពតានតឹងរបស់បងប្អូនបានភ្លាមក្នុងរយៈពេលត្រឹមតែ5នាទីប៉ុណ្ណោះវិធីទី1ដែលងាយបំផុតហើយអាចធ្វើបានគ្រប់ទីកន្លែងគឺការដកដង្ហើមបែប4-7-8ពេលដែលយើងស្ត្រេសរាងកាយរបស់យើងនឹងដកដង្ហើមញាប់ដោយមិនដឹងខ្លួនដែលធ្វើឲ្យខួរក្បាលកាន់តែមានភាពភ័យខ្លាចដូច្នេះសូមបងប្អូនសាកល្បងធ្វើទាំងអស់គ្នាអង្គុយឲ្យត្រង់ខ្លួនដកដង្ហើមចូលរាប់1 2 3 4ផ្អាកដង្ហើមទុករាប់1 2 3 4 5 6 7ហើយផ្លុំខ្យល់ចេញតាមមាត់យឺតរាប់1 2 3 4 5 6 7 8ធ្វើបែបនេះឲ្យបាន5នាទីបងប្អូននឹងមានអារម្មណ៍ថាធូរស្រាលក្នុងចិត្តភ្លាមដូចជាមានគេមកលើកផ្ទាំងថ្មដ៏ធ្ងន់ចេញពីទ្រូងអញ្ចឹងវិធីទី2គឺការដាក់ទូរស័ព្ទចុះពេលមានអារម្មណ៍ថាស្ត្រេសមនុស្សភាគច្រើនចូលចិត្តអូសទូរស័ព្ទដៃដើម្បីមើលវីដេអូខ្លីដូចជា Reels ឬ TikTok ជាដើមពីព្រោះពួកគេគិតថាវាអាចជួយកំដរអារម្មណ៍បានតែការពិតវាកាន់តែធ្វើឲ្យខួរក្បាលរបស់យើងមានភាពហត់នឿយជាងមុនទៅទៀតដូច្នេះសូមទុកទូរស័ព្ទដៃមួយឡែកសិនរួចដើរទៅក្រឡេកមើលទៅខាងក្រៅបង្អួចសម្លឹងមើលទៅមេឃដ៏ស្រឡះឬមើលដើមឈើពណ៌បៃតងរយៈពេល5នាទីពណ៌បៃតងនិងពន្លឺពីធម្មជាតិនឹងជួយបង្កើនអរម៉ូនរីករាយនៅក្នុងខួរក្បាលរបស់យើងឲ្យមានភាពស្រស់ស្រាយឡើងវិញវិធីចុងក្រោយគឺការស្ដាប់តន្ត្រីបែបសមាធិ meditation ឬស្ដាប់សំឡេងទឹកហូរនិងសំឡេងទឹកភ្លៀងប្រសិនបើបងប្អូនមានអារម្មណ៍ថាខួរក្បាលរញ៉េញ៉ៃខ្លាំងគឺគ្រាន់តែពាក់កាសរួចបិទភ្នែកឲ្យជិតបន្ទាប់មកស្ដាប់សំឡេងធម្មជាតិទាំងនេះត្រឹមតែ5នាទីប៉ុណ្ណោះសំឡេងទាំងនេះនឹងជួយសម្រួលរលកសញ្ញាខួរក្បាល brain waves ឲ្យត្រឡប់មករកសភាពស្ងប់ស្ងាត់វិញភ្លាមជីវិតមនុស្សយើងពិតជាមានសម្ពាធខ្លាំងណាស់ការចំណាយពេលត្រឹមតែ5នាទីដើម្បីមើលថែរក្សាចិត្តខ្លួនឯងមិនមែនជារឿងខាតបង់ឡើយប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមជួយចុច like និង comment ប្រាប់ខ្ញុំផងថាបងប្អូនចូលចិត្តវិធីមួយណាជាងគេហើយកុំភ្លេចចុច subscribe Channel របស់ខ្ញុំដើម្បីទទួលបានគន្លឹះល្អបែបនេះជារៀងរាល់សប្តាហ៍សូមអរគុណនិងសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានថ្ងៃដ៏ស្រស់បំព្រងគ្រប់គ្នាជួបគ្នានៅវីដេអូក្រោយ